សួស្ដីបងប្អូនថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញបងប្អូនពីរបៀបធ្វើត្រីបំពងទឹកត្រីអំពិលទុំខ្ញុំឲ្យបងប្អូនឥឡូវគ្រឿងផ្សំមានដូចជាត្រីចាមួយគឺសាឡាត់ត្រសក់អំពិលទុំម្ទេសទឹកត្រីស្ករសប៊ីចេងនិងខ្ទឹមសតើឥឡូវបងប្អូនឥឡូវខ្ញុំចាប់តាមយើងត្រីចាប់តាមចាក់ខ្លាញ់របស់ខ្ញុំចូលទៅឲ្យខ្លាញ់ក្តៅជាងទៅអត់ជាប់ខ្ទះបន្តមកយកត្រីចូលឥឡូវឆៃយើងអាចអត់តែខ្ទះឲ្យខ្ញុំខែវាត្រីបំពងទឹកត្រីអំពិលទុំរបស់យើងបានធ្វើរួចរាល់ហើយនេះអូហូនេះទំនងមែនតែតែម្ដងបន្តិចមើលតើមានរសជាតិឆ្ងាញ់យ៉ាងណាពីដបងខ្លួនឯងចុះអឺ